សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានជ្រើសរើសនៅ topic ថ្មីមួយដើម្បីយកមកជជែកហើយយើងនឹងធ្វើការជជែកទៅលើការប្រើប្រាស់នៃពាក្យថា all and whole អញ្ចឹងសម្រាប់ការប្រែទៅលើពាក្យទាំងពីរនេះគឺវាស្ទើរតែដូចគ្នាអញ្ចឹងពាក្យថា all គឺយើងប្រែថាទាំងស្រុងឬក៏ទាំងអស់ហើយពាក្យថា whole នឹងគឺប្រែថាទាំងមូលឬក៏ទាំងស្រុងអញ្ចឹងទៅអញ្ចឹងឃើញថាការប្រែរបស់វាគឺពិតជាស្រដៀងគ្នាមែនទែនប៉ុន្តែសំណួរគឺចង់សួរថា what is the difference between these two terms អញ្ចឹងថាតើពាក្យពីរនេះគឺមានការប្រើប្រាស់ខុសគ្នាបែបណាចុះបើសិនជាមានការប្រើប្រាស់ដូចគ្នាថាតើការប្រើប្រាស់របស់វានេះគឺដូចគ្នាបែបណាដែរអញ្ចឹងយើងនឹងទៅធ្វើការស្វែងយល់នៅ slide បន្ទាប់ទៀតក៏ប៉ុន្តែមុននឹងយើងទៅដល់ slide បន្ទាប់ខ្ញុំសូមជម្រាបអំពី source ដែលខ្ញុំបានដកមកប្រភពដែលខ្ញុំបានដកមកគឺមេរៀនទាំងអស់នេះគឺខ្ញុំបានដកចេញមកអំពីសៀវភៅ Basic English Usage ដែលនិពន្ធទៅដោយលោក Michael Swan ហើយសម្រាប់ទំព័រយើងក៏អាចទៅរកមើលបានដែរនៅក្នុងទំព័រ31អូខេអញ្ចឹងយើងចូលមកដល់ slide ទី1ដែលនឹងជជែកអំពី word order whole mean complete every part of all and whole can both be used with nouns they have similar meanings but the word order is different អញ្ចឹងដូចខ្ញុំបានជម្រាបពីខាងដើមហើយថាពាក្យថា whole គឺប្រែថាទាំងមូលឬក៏ទាំងស្រុងហើយមែនតើពាក្យថា all ហើយនឹង whole នេះគឺយើងអាចប្រើបានដូចគ្នាគឺប្រើបានជាមួយនឹង noun ហើយសម្រាប់អត្ថន័យរបស់វាគឺស្តៀងគ្នាក៏ប៉ុន្តែអ្វីដែលខុសគ្នានេះគឺ word order មានន័យថាលំដាប់លំដោយនៃការប្រើប្រាស់ទៅលើពាក្យហ្នឹងអញ្ចឹងយើងអាចក៏លេចមើលមកទម្រង់ខាងក្រោមនេះទី1គឺយើងនិយាយអំពីពាក្យថា all ហើយនៅក្នុងនោះគឺយើងមានពាក្យថា all បូកជាមួយនឹង determiner បូកជាមួយនឹង noun អញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ស្គាល់តើអ្វីទៅជា determiner អញ្ចឹងមែនទែនទៅ determiner នេះគឺជា adjective នឹងឯងប៉ុន្តែ adjective ទាំងអស់ហ្នឹងគឺយើងប្រើនៅពីមុខនឹងនាមឧទាហរណ៍មានអីគេខ្លះដូចជា article ហើយបើយើងនិយាយពី article វាមាន earn and the អីចឹងទៅឬក៏មួយទៀត demonstrative adjective ក៏យើងហៅវាថាជា determiner ដែរឧទាហរណ៍ដូចជាពាក្យថា this that these those អីជាដើមក៏យើងហៅវាថាជា determiner ឬក៏មួយវិញទៀតដូចជា possessive adjective ដែលយើងបានចេះចាំទាំងអស់គ្នារួចមកហើយគឺដូចជាពាក្យថា my your his her it our their អីជាដើមអញ្ចឹងទាំងអស់ហ្នឹងគឺយើងហៅវាថាជា determiner អញ្ចឹងយើងអាចមើលមកឧទាហរណ៍នេះបានគឺ Julie spent all the summer at home អញ្ចឹងតាមរយៈឧទាហរណ៍នេះហើយឆ្លុះបញ្ចាំងទៅលើទម្រង់ដែលមានស្រាប់នៅខាងលើគឺយើងឃើញមានពាក្យថា all ហើយបូកជាមួយនឹង determiner របស់យើងគឺអីគេគឺពាក្យថា the នេះឯងហើយបន្តមកទៀតគឺយើងបូកជាមួយនឹង noun យើងរក noun ឃើញអត់ noun អូខេគឺពាក្យថា summer ចូលមកដល់ទម្រង់ទី2គឺពណ៌លឿងនេះទម្រង់ទី2នេះគឺយើងនឹងនិយាយអំពីពាក្យថា whole សម្រាប់ word order នៃពាក្យថា whole វិញគឺប្រច្រាស់គ្នាគឺយើងប្រើ determiner នៅពីមុខហើយបូកជាមួយនឹងពាក្យថា whole ហើយបូកជាមួយនឹង noun អញ្ចឹងឧទាហរណ៍ខាងក្រោមគឺ Julie spent all the whole summer at home អញ្ចឹងតាមរយៈឧទាហរណ៍ខាងក្រោមនេះហើយឆ្លុះបញ្ចាំងទៅលើទម្រង់ដែលមានស្រាប់នៅខាងលើគឺយើងឃើញ determiner គឺពាក្យថា the នៅខាងមុខនេះហើយបូកជាមួយនឹងអីគេ whole ហើយបូកជាមួយនឹង noun របស់យើងគឺ summer ដូច្នេះសម្រាប់អត្ថន័យនៃប្រយោគទាំងពីរនេះគឺមិនខុសគ្នាទេក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺ sentence structure អញ្ចឹងសម្រាប់ structure នៃប្រយោគនេះគឺបើសិនជាយើងប្រើជាមួយនឹងពាក្យថា all ដាច់ខាតគឺយើងត្រូវបូកជាមួយនឹង determiner បូកជាមួយនឹង noun ដូចយើងឃើញអញ្ចឹងនេះ all the summer ក៏ប៉ុន្តែបើសិនជាយើងប្រើជាមួយនឹងពាក្យថា whole វិញគឺយើងត្រូវមាន determiner បូកជាមួយនឹងពាក្យថា whole បូកជាមួយនឹងពាក្យថា noun វិញដូចជាពាក្យថា the whole summer at home ជាដើមអញ្ចឹងនៅក្នុង slide នេះគឺអ្វីដែលខុសគ្នាជាមួយនឹងពាក្យថា all ហើយនឹង whole នេះគឺចំពោះតែ word order តែប៉ុណ្្នឹងទេអញ្ចឹងចូលមកដល់ slide ទី2ហើយក៏ជាចំណុចទី2ដែរនៃការប្រើប្រាស់ទៅលើពាក្យថា all and whole usage with singular countable noun ការប្រើប្រាស់ជាមួយនឹងនាមរាប់បានជាឯកវចនៈ whole is more common than all with singular countable noun អញ្ចឹងសម្រាប់ពាក្យថា whole ហើយនឹង all នេះនៅពេលដែលយើងប្រើជាមួយនឹង singular countable noun នាមរាប់បានដែលជាឯកវចនៈជាទូទៅគឺត្រូវបានគេប្រើជាមួយនឹងពាក្យថា whole ជាងពាក្យថា allចឹងឧទាហរណ៍ដូចជាយើងនិយាយថា she wasted the whole lesson more common than she wasted all the lessons
អញ្ចឹងបើយើងប្រើជាមួយនឹងពាក្យថា the whole lesson គឺវាទូទៅជាងពាក្យថា all the lesson បើសិនយើងប្រើជាមួយនឹងពាក្យថា all the lessons មានន័យថានាងអត់បានមករៀនច្រើនមេរៀនមែនទែនមិនមែនមេរៀនតែមួយទេប៉ុន្តែអាចមេរៀនច្រើនអូខេអញ្ចឹងចូលមកដល់ slide ទី3គឺ usage with uncountable noun slide ទី2គឺយើងបាននិយាយរួចហើយទាក់ទងទៅនឹងការប្រើប្រាស់ពាក្យថា all and whole ជាមួយនឹង singular countable noun ប៉ុន្តែនៅក្នុង slide ទី3នេះគឺយើងនឹងនិយាយអំពី all and whole ប្រើប្រាស់ជាមួយនឹង uncountable noun វិញម្ដង uncountable noun គឺនាមរាប់មិនបានអញ្ចឹងសម្រាប់ការប្រើប្រាស់ជាមួយនឹង uncountable noun វិញគឺលោក Michael Swan ដែលជាអ្នកនិពន្ធសៀវភៅ Basic English Usage ហ្នឹងគឺគាត់បាន recommend ថាឲ្យប្រើជាមួយនឹងពាក្យថា all ជាជាងប្រើជាមួយនឹងពាក្យថា whole អញ្ចឹងយើងអាចមើលមកឧទាហរណ៍ខាងក្រោមយើងអាចនិយាយបានថា she drank all the meal ប៉ុន្តែយើងអត់និយាយថា she drank the whole meal យើងអត់និយាយចឹងទេនេះ meal នេះគឺជា uncountable noun ជានាមរាប់មិនបានទេសម្រាប់នាមរាប់មិនបានបែបហ្នឹងគឺយើងប្រើជាមួយនឹងពាក្យថា all plus determiner plus uncountable noun ដូចយើងឃើញនេះអញ្ចឹងប៉ុន្តែក៏មានករណីលើកលែងដែរចឹងឧទាហរណ៍ដូចជាពាក្យថា the whole time ឬក៏ the whole truth អញ្ចឹងពាក្យថា truth ហើយនឹងពាក្យថា time គឺសុទ្ធតែជា uncountable noun ទាំងអស់មែនទេក៏ប៉ុន្តែយើងអាចប្រើជាមួយនឹងពាក្យថា whole បានដែរក្នុងករណីលើកលែងបែបនេះក៏ប៉ុន្តែវាមិនជាសម្បូរប្រហែលទេអញ្ចឹងយើងអាចចំណាំករណីលើកលែងបែបនេះទុកទៅអញ្ចឹងចូលមកដល់ចំណុចទី4ហើយក៏ជាចំណុចពិសេសផងដែរគឺ special cases with proper nouns and pronouns អញ្ចឹងយើងក៏អាចប្រើបានដូចគ្នាតែម្ដងគឺជាមួយនឹងពាក្យថា whole ហើយនឹងពាក្យថា all នេះក៏ប៉ុន្តែយើងត្រូវបូកជាមួយនឹងពាក្យថា of នៅពីក្រោយដូចអ្វីដែលយើងឃើញនៅទីនេះអញ្ចឹងគឺ the whole of ឬក៏បើ all គឺយើងប្រើជាមួយនឹង all of អញ្ចឹងយើងប្រើបូកជាមួយនឹងអីគេគឺ proper noun អញ្ចឹង proper noun គឺអសាធារណៈនាមបានដល់ឈ្មោះទីកន្លែងឬក៏ឈ្មោះមនុស្សអីជាដើមមួយទៀតគឺយើងអាចប្រើនៅពីមុខអីគេ pronoun គឺសព្វនាមឧទាហរណ៍នៅខាងក្រោមនេះគឺthe whole of ឬក៏យើងអាចនិយាយបានថា all of Venice was under the water អញ្ចឹងយើងឃើញពាក្យថា Venice វាជាអសាធារណនាមឬក៏យើងអាចហៅវាបានថាជា proper nouns អញ្ចឹងជាមួយនឹង proper nouns គឺយើងអាចប្រើបានទាំងពីរហើយវាមានន័យដូចគ្នាតែម្ដងយើងអាចប្រើបានថា the whole of ឬក៏ all of Venice ក៏ប៉ុន្តែយើងក៏ត្រូវប្រយ័ត្នផងដែរជាមួយនឹងពាក្យថា whole គឺយើងមិនអាចប្រើដោយគ្មានពាក្យថា the នៅពីមុខបានទេដែលជា article ហ្នឹងអញ្ចឹងនៅពីមុខពាក្យថា whole នេះគឺយើងតែងតែប្រើបូកជាមួយនឹង the ជានិច្ចអញ្ចឹង the whole of ក៏ប៉ុន្តែពាក្យថា all គឺមិនបាច់ទេគឺយើងប្រើពាក្យថា all ហើយបូកជាមួយនឹង of តែម្ដងមកហើយឧទាហរណ៍ទី2គឺ I've just read the whole of War and Peace អញ្ចឹងយើងឃើញអត់នេះ War and Peace វាគឺជាសៀវភៅហើយវាជាឈ្មោះរបស់សៀវភៅអញ្ចឹងវាជាអសាធារណនាមហើយដូច្នេះយើងអាចប្រើបានជាមួយនឹងពាក្យថា the whole of ក៏បានឬក៏យើងអាចនិយាយបានថា all of the war and peace អញ្ចឹងយើងអាចប្រើបានពីរហើយអត្ថន័យរបស់វាគឺដូចគ្នាតែម្ដងអត់ខុសគ្នាទេចុងក្រោយគឺប្រយោគទី3 I didn't understand the whole of or all of it អញ្ចឹងយើងឃើញ pronoun អត់នេះពាក្យថា it គឺជា pronoun អីគេ pronoun អាហ្នឹងគឺយើងហៅថាជា object pronoun ជាសព្វនាមកម្មបទដូច្នេះគឺយើងអាចប្រើបានជាមួយទាំងពីរតែម្ដងគឺពាក្យថា the whole of ឬក៏ all of អញ្ចឹងការជជែករបស់យើងថ្ងៃនេះគឺបានមកដល់ទីបញ្ចប់ទៅហើយតែទៅនឹងការប្រើប្រាស់ទៅលើពាក្យថា all and whole តែទោះជាយ៉ាងណាក៏ខ្ញុំសូមអធិស្ឋានពីសំណាក់បងប្អូនអ្នកសិក្សាដូចគ្នាដែរបើសិនជាការចែករំលែកនេះទៅមិនបានគ្រប់ជ្រុងជ្រោយឬក៏ខ្វះខាតត្រង់ចំណុចណាមួយអញ្ចឹងយើងអាចទៅស្រាវជ្រាវបន្ថែមឬក៏អាចទៅមើលនៅក្នុងសៀវភៅបន្ថែមទៀតក៏បានផងដែរហើយសង្ឃឹមថាវីដេអូនេះនឹងបានជាប្រយោជន៍សម្រាប់អ្នកសិក្សាទាំងអស់គ្នា